នមោតស្សៈភគវតោអរហតោអរហតោសម្មាសម្ពុទ្ធស្សៈហើយយើងទៅស្រួលនឹងត្រូសោតអរហតោទេអរហតោចឹងយើងចាប់ដើមសូមនមោបីចាប់ទាំងអស់គ្នាសូមធ្វើសមាធិណា នមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះធម្មព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ បាទអញ្ចឹងយើងសម្រួលអេរិយាបថហើយធ្វើសមាធិបាទ3នាទីណាអជើងស្ដាំដាក់លើជើងឆ្វេងពេទ្យប្រផ្នែកទាំងអស់គ្នាហើយមកបន្តមកទៀតយើងដាក់ដៃហើយចេះពេទ្យណាអឺនេះគេពេទ្យស្អាតទៅហើយអឺហើយដាក់ដៃអឺចឹងឲ្យខ្នងឲ្យត្រង់ហើយនោះមិនទេដាក់ដៃមិនទេនោះ បាទហើយ